ហើយតើគឺថាសុបាយមែនតើកម្មវិធីនឹងគាត់បើកឆាមកគឺសុបាយហើយអញ្ចឹងគឺថាតែប៉ុណ្្នឹងសិនណាមកវគ្គហ្នឹងសិនចាំល្ងាចចាំជួបគ្នាបន្តទៅទៀតបាយបាយ